ៃបងប្អូនថ្ងៃនេះខ្ញុំមកថតវីដេអូទី3បាទកន្លែងគាត់វះងៀតត្រីបាទគាត់ជំនាញបងប្អូនជំនាញអ្នកធ្វើត្រីវះងៀតធ្វើអីក៏បានដែរបងប្អូនបាទតាមពលអ្នកទៅប្រពន្ធបាទគាត់វះងៀតមួយថ្ងៃមួយតោនក៏អស់ដែរថ្ងៃបាទនេះត្រីគាត់វះងៀតល្អល្អបងប្អូនបាទនេះបាទត្រីរស់ត្រីទលេសាប់បងប្អូននេះគាត់គង់វះងៀតបាទជំនាញបងប្អូនបាទប្រពន្ធគាត់ប្តីអ្នកសកាបាទអ្នកសកាថ្ងៃសកាផងធ្វើផងថ្ងៃប្រពន្ធអ្នកវះងៀតបាទគាត់ធ្វើត្រីនឹងតាមជាង20ឆ្នាំតាមនឹងដឹងហើយព្រោះខ្ញុំការឲ្យ20ឆ្នាំមកឃើញគាត់ទៅធ្វើត្រីនឹងសាបលៃតាមពីគាត់នៅក្មេងៗម៉េះហើយគាត់មានដល់កូនមានដល់ចង់កូនក្មុំអស់ហើយបាទអញ្ចឹងគាត់ជំនាញបាទធ្វើត្រីបាទបាទវីដេអូទី2បងប្អូនទី3បាទបាទនេះរបៀបវះងៀតត្រីទេរោះគឺបលាក់បាទគាត់ជំនាញបងប្អូនអើយធ្វើរាល់ឆ្នាំឲ្យត្រីបាទគាត់វះងៀតស្អាតណាស់មើលជាមួយមើលទីខាងឲ្យមើលបាទនេះខាងហ្នឹងត្រីទូចត្រីទូចហ្នឹងគេវះ3ចម្រៀកទេ1បាទ3 4ចម្រៀកបាទត្រីរៀករបៀបគេវះងៀតបងប្អូនយ៉ាងវះស្អាតយ៉ាងបាទបាទមានត្រីរស់បាទស្អាតល្អហ្នឹងណាបងប្អូនមកផ្សារបល័យចង់ចង់ធ្វើត្រីមកតាក់តងខ្ញុំបាទខ្ញុំនឹងអែបគាត់ហ្នឹងហើយគាត់ធ្វើត្រីល្អលឿនទៀតបាទលះតន់ចិត្តបាទងាយនេះប្រពន្ធប្អូនកំពុងតាតកាងាយហើយគាត់មកតោងក៏ធ្វើអស់ដែរងាយអ្នកធ្វើត្រីសាមុនលៃលះហលឿនបាទកន្លែងគាត់ហ្នឹងហើយសម័យមុនគេសកានឹងកបិតឥឡូវគេសកាក្នុងបងគេមានអាឆ្នៃអាដៃគូលហ៎បាទវាយនឹងប្រដៃគួរឥឡូវគេមានជាប់អស់ពីស្រាច់បាទដល់កោះយើងមកខ្វោកអស់ប្រោយពីកោះអស់ប្រោយខត់ដៃសោះហ្នឹងគេមានខត់មុខណាខត់តើខ្ញុំគេអត់ស៊ីបាយមកទឹកផងគេគាត់ងាប់ទៀតគេមិនទាន់ណាស់ងាប់ផងងាប់បាត់ហើយមិនដល់ជាតិទេគេអត់បាយមកទៀតរយហើយគាត់ធ្លាក់មកបោកក្បាលនឹងថ្មនឹងព្រៃងាប់បាត់ហើយបាក់ឡាយធ្វើត្រីហ្នឹងហើយបាទខ្ញុំគាត់វះងៀតបាទចាំមើលបន្តដល់ពេលគាត់ធ្វើត្រីផ្សេងទៀតហ្នឹងហើយនេះគាត់ធ្វើវះងៀតត្រីត្រីទេរោះបាទនៅគាត់ធ្វើនេះទៀតកូននៅបាទព្រោះតែតបតទៀតហើយតែមិនទៅយើងបន្តទៀតហ្នឹងហើយសំអាតផ្លែសិនអូយើងជឿខ្លះបាទបងប្អូននេះមួយកំងត្រីឆ្កោបបាទទៅភូមិពេញបាទគាត់ទិញហើយគឺខ្ញុំឲ្យអ្នកផ្សេងធ្វើទេខ្ញុំអត់ធ្វើខ្លួនឯងទេមិនដូចបងប្អូនថាអី
ទិញត្រីអត់ធ្វើឲ្យគេអត់ទេធ្វើឲ្យប៉ុណ្ណឹងអ្នកផ្សេងធ្វើបាទ1គីឡូ1000ហ្នឹងហើយ1គីឡូ1000បាទអាខាខាភ្នំពេញក៏កំងតែឆ្កោកបាទកូនឆ្កោកល្មមៗបងក៏ធ្វើអោអីក៏មិនដឹងដែរទេហ្នឹងក៏ទិញច្រើនដល់10គីឡូបាទបាទបងប្អូននេះជារបៀបធ្វើត្រីតកាបាទត្រីរបៀបធ្វើស្លបាទធ្វើស្លផ្សេងអាគេធ្វើសម្រាប់វះងៀតផ្សេងហ្នឹងហើយហ្នឹងហើយគាត់តកាហើយរួចបានឲ្យប្រពន្ធគាត់អ្នកវះពោះបាទតកាមកស្អាតអញ្ចឹងបងនេះកាហើយមកគេវាពូក្រោយបាទពេលតែឆ្កោកហ្នឹងហើយក៏មិនក៏ធ្វើត្រីតណ្ដាយធំធំពីរក្បាលហ្នឹងហើយអាហ្នឹងធ្វើលឿនទេវាធំធំបាទយូរយូរអត់ហើយប៉ុណ្ណេះវាយ៉ាធ្វើមកយូរបាទប្រពន្ធគាត់អ្នកខាងវះពោះបងប្អូនមកហ្វាមលីមកនឹងក្រោយខ្ញុំមកគាត់ធ្វើត្រីនឹងក្រោយខ្ញុំនឹងហើយបាទធានាត្រីធ្វើឲ្យបាត់ទេបាទវាយផ្សេងអត់ធានាទេព្រោះតែធ្វើមិនស្អាតឲ្យធ្វើបាត់ត្រីទៀតបាទត្រីមកគាត់ធ្វើមិនតែមកម្ចាស់កូនព្រោះម្ចាស់ណាអញ្ចឹងអ្នកណាមកមុនទៅធ្វើមុនអ្នកណាមកក្រោយធ្វើក្រោយបាទនេះរបៀបធ្វើត្រីផ្ទៃស្លបងប្អូនតកាយឆ្កោកបាទរបៀបធ្វើស្លមុនគួនចាបាទធ្វើស្អាតហ្នឹងគឺមកស្អាតយ៉ាងហ្នឹងបាទវាសកៃចេញអហ្នឹងហើយបាទតែមានពងទៀតហ្នឹងមានពងទៀតហ្នឹងមានពងនេះតែមានពងតែពងមកធ្វើធំបានទេបាទមានពងធ្វើស្អាតហ្នឹងហើយអ
បាទនេះរបៀបធ្វើត្រីស្លងបងអូនអាចចាំមើលបន្តដល់ពេលគាត់ធ្វើត្រីផ្សេងផ្សេងទៀតបាទឥឡូវបងអូនចង់មើលអារបៀបធ្វើត្រីដដោត្រីអីផ្សេងផ្សេងទៀតហ្នឹងហើយថតវគ្គវគ្គបាទឲ្យបងអូនមើលថាអេថតថតដល់ថតដល់មកកន្លែងហ្នឹងបើដល់ឲ្យមានទៅណាសោះអត់ទេបងឲ្យបងអូនមើលហ្នឹងហើយនេះគាត់របៀបធ្វើត្រីស្លងបាទធ្វើកៃតិចមកស្អាតមកស្អាតយ៉ាងដៃគាត់អ្នកបកាបាទបកាគុនគាត់អ្នកវគ្គពោះហើយគាត់លឿនណាស់គាត់ធ្វើមួយថ្ងៃ100គីឡូ45គីឡូធ្វើបានដែរបាទធ្វើដល់ម៉ោង3ម៉ោង3ល្ងាចបងអូនអើយបាទបើថៃច្រើនខែថៃសបោវិញធ្វើម៉ោង3ល្ងាចហ្នឹងបាទបងអូននេះគាត់ធ្វើច្រោបាទដោល្អល្អគីឡូតោអមនៅយ៉ាបាក់ណាទៅនោះបាក់ដែរបងទៀតម៉ានអើយអញក៏ទៅដែរនេះម៉ានឯងរកអីអាក្រែកក្រែកនៅក្នុងក្រែមអើយប្រាប់មកហើយជាដំណឹងបាទសណ្ដាយបងនេះខ្ទង់បាយ5គីឡូនេះមួយកំងដែរបាទធ្វើមកស្អាតបាទយកឲ្យម៉ួយបាច់ល្អបងអើយសណ្ដាយអានោះមានពងអូមានពងអាឲ្យម៉ែអាពងហ្នឹងនេះហើយទៅចែកទៅនេះឲ្យមួយបាទតែជិះមួយកញ្ញាបងធំតែនេះពងវាឆាញ់អត់ពងវាតើមើលឆាញ់ទេអាពងត្រីនោះ
សក់សក់ទេម៉ែពោគាត់ប្រប៉ុនធំជាងពងគោទៀតបងមិនចេះហៀងហ៎បាទធំជាងពងគោទៀតឪម៉ែពងហើយនេះណែបងធំណាស់បោះបាទប្រប៉ុនកពួនដៃមិនចេះហៀងបងបាទតកៃក៏អត់ចោលដែរគេឲ្យយកតកៃផ្ញើឲ្យគេដែរអ្នកម៉ូជុំពេញហ្នឹងហើយបាទតកៃយកនៅត្រីបាទកន្លែងធ្វើត្រីនៅផ្សារពន្លៃបាទបាននេះគឺធ្វើពុះត្រីពុះត្រីមកតាម